Welcome to សភាពបរោះកម្ពុជាតូជីម្ដងទៀតហើយថ្ងៃនេះយើងបន្តសម្រាយសាច់រឿងការបំបែបដែលកំណត់មេជីដ៏អស្ចារ្យភាគ6និងភាគ7ដើមនៃភាគ1នេះយើងបានឃើញមេបិសាយអង្គនោះបានយាដាវគប់សម្រុកទៅកាន់មេតបដែលមានសក់ពណ៌ខ្មៅនោះភ្លាមភ្លាមតែម្ដងមេតបដែលមានសក់ពណ៌ខ្មៅនោះបានទប់រងនឹងការវាយប្រហារមួយនោះប៉ុន្តែដាវរបស់គាត់ក៏បានចាប់ផ្ដើមប្រេះបែកហើយគាត់បានត្រូវរបួសដោយសារកំទេចដាវទាំងអស់នោះរាងកាយទាំងមូលរបស់គាត់ត្រូវបានស៊ីដោយកំទេចដាវអាក្អូនដែលមានសក់ពណ៌ក្រហមមានការបារម្ភជាមួយមេតបរបស់យើងជាខ្លាំងយើងបានឃើញមេបិសាយអង្គនោះបានយកដៃវាវាប្រហារទៅកាន់អាក្អូនសក់ពណ៌ក្រហមប៉ុន្តែអាក្អូនសក់ពណ៌ក្រហមបានលើកយកដាវកាប់វាអាក្អូនសក់ពណ៌ក្រហមមានការភ្ញាក់ផ្អើលជាខ្លាំងព្រោះបានដឹងថាខ្លួនមិនអាចកាប់ចូលសាច់ដុំរបស់បិសាចនោះបាននោះទេអាបិសាចនោះបានយាដៃបង្រងទៅវាយអាក្អូននោះប៉ុន្តែត្រូវបានស៊ីមួយវេទមន្តដីបាត់ទៅហើយវាគឺជាស្នាដៃរបស់អាសើយើងនឹងហើយអាក្អូនសក់ពណ៌ក្រហមបានដកថយមកក្រោយយ៉ាងលឿនហើយនិយាយថាដាវរបស់ខ្ញុំពេលនេះគឺចប់ហើយមើលចំពោះអាសើរបស់យើងកំពុងតែវិភាគពីសមត្ថភាពរបស់បិសាចអុកនោះអាក្អូនសក់ពណ៌ក្រហមវាបានគិតថាខ្ញុំមិនដែលលើថាបិសាចអុកណាវាមានកម្លាំងដល់ថ្នាក់នេះទេតើបិសាចនេះវាចេញមកពីក្នុងរឿងព្រេងមែនទេអាសើរបស់យើងបាននិយាយថាវាមិនមែនជាការពិតនោះទេដែលធ្វើឲ្យអាកូនសក់ពណ៌ក្រហមមានការភ្ញាក់ជាខ្លាំងបន្ទាប់មកអាសើរបស់យើងបានរៀបរាប់ថាសមត្ថភាពរបស់មេបិសាចអុកនឹងមានដូចជាការជាសះស្បើយរាងកាយកម្លាំងនិងភាពធន់របស់វាការឡើងដោយសារការស៊ីកូនចៅរបស់វានិងមួយទៀតវាអាចបញ្ជាកូនចៅដែលមានកម្លាំងអន់ជាងវាបានបើយោងតាមការគិតរបស់ខ្ញុំខ្ញុំអាចប្រើវេទមន្តបានតិចតួចណាស់វាទន់ខ្សោយនៅក្នុងកម្រិត special សាច់រឿងរបស់យើងក៏បានប្រាប់យើងថាបើសិន magic នោះគឺជា magic ដែលមានដែនកំណត់យើងអាចប្រើប្រាស់ mana ដើម្បីបង្កើតវាបានប៉ុន្តែបើ mana របស់យើងមិនគ្រប់គ្រាន់យើងមិនអាចបង្កើតវាបាននោះទេនេះគឺជាច្បាប់របស់ magic ប៉ុន្តែវេទមន្តដែលមានធាតុ special យើងមិនអាចបង្កើតវាដោយ mana បានទេព្រោះវាមានដែនកំណត់ប៉ុន្តែអក្ខរាវិរុទ្ធវេទមន្តមិនដែលមានដែនកំណត់នោះទេបន្ទាប់មកអាសើរបស់យើងបានប្រើអក្ខរាវិរុទ្ធមួយដែលមានឈ្មោះថាឧបាយកសមរភូមិជោគចេញជាកងវេទមន្តមួយនៅលើដៃរបស់គាត់ហើយដីកន្លែងនោះក៏បានចាប់ផ្ដើមរូគឺរូកើដែលធ្វើឲ្យកងទ័ពនៅកន្លែងនោះមានការស្លន់ស្លោជាខ្លាំងខ្នើយបានស្រែកឡើងថាអ្នកទាំងអស់គ្នាសម្រួលអារម្មណ៍ចោះនេះគ្រាន់តែជាវេទមន្តរបស់អាសើតែប៉ុណ្ណោះយើងបានឃើញដីកន្លែងនោះក៏បានចាប់ផ្ដើមស្រត់ចោះយើងបានឃើញសល់តែដីមួយដុំនៅចំកណ្ដាលតែប៉ុណ្ណោះបើកន្លែងផ្សេងទៀតគឺបាខ្ទេចខ្ទីអស់ទៅហើយយើងក៏បានឃើញកូនចៅរបស់អាបិសាចអុកនោះធ្លាក់មកជាបន្តបន្ទាប់រួមទាំងបិសាចអុកនោះធ្លាក់មកកិនកូនចៅវាស្លាប់ផងដែរអាមេបិសាចអុកនោះធ្លាក់ដល់ដីមិនទាន់បានទាំងស្រួលបួផងអាសើរបស់យើងក៏បានប្រើអក្ខរាវិរុទ្ធផ្កាយ3បង្កើតបានជាង Fireball ប៉ុន្តែនៃបាញ់សម្រុកទៅកាន់អាមេបិសាចអុកនោះតែម្ដងយើងបានឃើញភ្លើងឆាបឆេះទៅដល់កូនចៅរបស់អាបិសាចអុកនោះផងដែរអាកូនសពពណ៌ក្រហមមានការភ្ញាក់ផ្អើលជាខ្លាំងព្រោះវាមិនដែលបានឃើញវេទមន្តដ៏សែនអស្ចារ្យបែបនេះនោះទេមើលចំពោះមេតបខ្មៅរបស់យើងវិញគាត់បានមានរបួសជាដំណំតែម្ដងអាសរបស់យើងបានឈរមើលទស្សនវិជ្ជាទាំងអស់នោះហើយបានគិតថាប្រសិនបើមិនណាខ្ញុំគ្រប់គ្រាន់ខ្ញុំនឹងបង្កើតអក្ខរាវិរុទ្ធដែលលើសពីផ្កាយ3ប៉ុន្តែវាមានការទៀបជាងការរំពឹងទុករបស់ខ្ញុំបន្ទាប់មកអ្នកទាំងអស់គ្នាក៏បានឮសំឡេងអ្វីចម្លែកដែលធ្វើឲ្យអ្នកទាំងអស់គ្នាមានការភ្ញាក់ជាខ្លាំងយើងក៏បានដឹងថាមេបិសាចអុកនោះនៅតែមានជីវិតដដែលហើយវាបានបន្តស៊ីកូនចៅវាជាច្រើនថែមទៀតអាក្អូនដែលមានសក់ពណ៌ក្រហមមានការផិតភ័យជាខ្លាំងហើយបង្ខំឲ្យអាសើបញ្ចេញចលនាលឿនៗទៅអាសើបានប្រើវេទមន្តរលកទឹកបើកការវាយប្រហារទៅកាន់អាមេបិសាចអុកនោះបន្ទាប់មកយើងបានឃើញអាសើលុតចូលជាមួយនឹងដំបងវេទមន្តអាសើបានប្រើវេទមន្តពហុទឹកកកព្រួញជាមួយនឹងវិនអាឈើកាបំរុងកងវេទមន្តទាំងពីរនោះខ្លះជាកងវេទមន្តមួយបន្ទាប់មកក៏បានកើតបានជារន្ទះតកកបាញ់ទៅអាបិសាចអុកនោះជាមួយនឹងពាក្យសម្ដីថាខ្ញុំនឹងបង្កវាឲ្យស្លាប់តែម្ដងបិសាចដែលមានកម្លាំងអន់ៗត្រូវបានកកអស់ហើយនៅឡើយតែមេបិសាចរបស់វាអាសើបានឈរនៅពីមុខរបស់វាហើយអាមេបិសាចនោះបានជាដៃវាប្រហារទៅកាន់អាសើរបស់យើងអាសើបានគេចផុតបន្ទាប់មកអាសើបានប្រើកងវេទមន្ត teleport មកពីក្រោយខ្នងវាអាមេបិសាចនោះក៏បានដឹងខ្លួនថាអាសើនៅពីក្រោយខ្នងរបស់វាផងដែរអាសើបានប្រើវេទមន្តចេញពីដំបងវេទមន្តតែវេទមន្តមួយនោះមានឈ្មោះថាវិញ្ញាណតកបាញ់វាប្រហារទៅពីក្រោយខ្នងរបស់អាបិសាចនោះយើងបានឃើញអាមេបិសាចនោះបានកហើយអាសើរបស់យើងបាននិយាយថា mission ទទួលបានជោគជ័យសាច់រឿងបានកាត់មកដល់ទីក្រុងវេទមន្តវីរិនតេយើងបានឃើញបុរសពីរនាក់និយាយគ្នារឿងព័ត៌មានដែលកើតឡើងនៅ Magic Tower Bohemian យើងក៏បានឃើញមនុស្ស4នាក់ដែលពាក់អាវសន្តាន Magic Tower Bohemian ផងដែរពួកគេបានដើរកាត់អ្នកដែលកំពុងនិយាយព័ត៌មានពី Tower Magic Bohemian យើងបានឃើញបុរសម្នាក់ដែលមានសពពណ៌ក្រហមបានឈប់ដោយសារឮការសន្ទនារបស់ពួកគេមនុស្សម្នាក់នឹងបានដើរមកដល់កន្លែងដែលពួកគេកំពុងតែនិយាយព័ត៌មានបន្ទាប់មកមនុស្សម្នាក់នឹងបានចាប់កួយកអាវបុរសដែលនិយាយព័ត៌មាននោះតែម្ដងហើយនិយាយថាឆាប់និយាយវាម្ដងទៀតមកតើមានអ្វីកើតឡើងនៅ Magic Bohemian យើងក៏បានដឹងផងដែរថាមនុស្សម្នាក់នោះគឺជារ៉ូវលីនរបស់យើងនឹងហើយភាគ7សាច់រឿងក៏បានកាន់មកដល់ចលនាទ្រាំរបស់ Baron TC វិញឥឡូវកន្លែងនឹងកំពុងតែបារោវិធីជួបលៀងយើងក៏បានឃើញ Baron TC និយាយថាវាជាអពុទ្ធហេតុដែលគ្មាននរណាបានស្លាប់ប៉ុន្តែខ្ញុំមិនបានឃើញអាសើមកទីនេះអញ្ចឹង Baron TC ពេលនេះគឺបានស្វឹងហើយហើយ គាត់បាននិយាយថានោះគឺជាគាត់ទេតើយើងបានឃើញអាសឺមកជាមួយនឹងអាក្អូនសាពណ៌ក្រហមដែលសម្លៀកបំពាក់របស់អាសឺពិតជាស័ក្តិសមជាមួយគាត់មែនទេហើយគាត់បាននិយាយថាតើខ្ញុំមកយឺតហើយមែនទេបារ៉ាន់ធីស៊ីបានមកគៀកកអាសឺរបស់យើងហើយនិយាយថាទេអ្នកមកតាន់ពេលវេលាហើយតផឹកស្រាជាមុនសិនអាសឺបាននិយាយទៅកាន់បារ៉ាន់ធីស៊ីថាសំបីតែទាហានធម្មតាក៏អាចចូលរួមពិធីជប់លៀងនេះបានដែរបារ៉ាន់ធីស៊ីបានតបវិញថាត្រូវហើយពួកគេត្រូវតែចូលជប់លៀងព្រោះពួកគេក៏មានគុណសម្បត្តិផងដែរបន្ទាប់មកបារ៉ាន់ធីស៊ីបាននិយាយពីរឿងចោរដែលបានត្រូវបានចាប់ខ្លួនវិញថាចោរទាំងអស់នោះគឺមិនមែនធម្មតានោះទេអាសឺរបស់យើងបានតបថាពួកចោរទាំងនោះជាមួយនឹងកម្រិតនៃ skill របស់ពួកគេពួកគេអាចរស់នៅក្នុងព្រៃយ៉ាងងាយស្រួលហើយពួកគេធ្វើអ្វីមួយដែលមិនអាចឲ្យយើងដឹងបានដោយងាយងាយនោះទេបារ៉ុនធីស៊ីបានតបវិញថាអ្នកនិយាយត្រូវហើយនេះអាចពន្យល់ពីរឿងរ៉ាវនេះបានដែលពួកចោរទាំងនោះក៏ជាអ្នកសងព្រេងដែលមានចំណាត់ថ្នាក់កូរ៉េនផងដែរហើយពួកគេគឺមានក្រុមច្រើនមែនទែនពេលដែលអាសឺបានអានអ្វីដែលនៅក្នុងក្រដាសបានចប់អាសឺរបស់យើងបាននិយាយថាមិនឆ្ងល់ទេហេតុអ្វីបានមានប្រាក់រង្វាន់ច្រើនបែបនេះវារហូតទៅដល់10លានស្នេះឯណោះអាសឺបានផឹកស្រាហើយគិតក្នុងចិត្តថាមិនបាច់ឆ្ងល់នោះទេហេតុអ្វីបានជាព្រះអង្គម្ចាស់មើលទៅសប្បាយចិត្តបែបនេះហើយមួយណាគឺគ្មានកងទ័ពណាម្នាក់ដែលត្រូវបានស្លាប់នោះទេពេលនេះបារ៉ុនធីស៊ីគឺស្វឹងដល់កម្រិតតែម្ដងហើយបានមើលទៅកាន់មុខអាសឺរបស់យើងហើយឡើងក្រហមតែម្ដងអាសឺបាននិយាយទៅកាន់បារ៉ុនធីស៊ីថាតើហេតុអ្វីបានជាអ្នកសម្លឹងមកមើលមុខខ្ញុំបែបនេះដែលបារ៉ុនធីស៊ីបាននិយាយច្រើនមែនទែនទៅកាន់អាសឺរបស់យើងដែលធ្វើឲ្យអាសឺរបស់យើងខ្ពល់មុខហើយអាសឺបានក្រឹកក្នុងចិត្តថាអូចប់ហើយអញបន្ទាប់មកបារ៉ុនធីស៊ីបានយកក្រដាសមកជូតមាត់ហើយនិយាយថាអបាយមិញគឺស្រាប់បញ្ជាខ្ញុំហើយអ្នកទាំង4បានធ្វើការគោរពទៅដល់អ្នកនៅក្នុងពិធីជួបលៀងទាំងអស់បន្ទាប់មកបារ៉ុនធីស៊ីបាននិយាយថាសូមអរគុណទៅកាន់អ្នកទាំងអស់គ្នាដែលបានជួយសង្គ្រោះអ្នកភូមិដែលបានកាន់កាប់ដោយចៅប្លន់ហើយផ្ដល់នៅពិធីបុណ្យសពត្រឹមត្រូវដល់ជនរងគ្រោះដែលបានស្លាប់នោះហើយបារ៉ុនធីស៊ីបាននិយាយយ៉ាងខ្លាំងខ្លាំងថាអ្នកទាំងអស់គ្នាឆាប់លើកកែវឡើងដើម្បីធ្វើការអរគុណទៅកាន់អាសឺរបស់យើងដែលនាំយកមុខមាត់មកកាន់ទឹកដីរបស់យើងបន្ទាប់មកយើងបានឃើញអ្នកទាំងអស់គ្នាបានលើកកែវឡើងមើលចំពោះកន្លែងនេះវិញយើងបានឃើញមេតបពណ៌ខ្មៅនិងបរមម្នាក់ទៀតកំពុងតែប្រកួតផឹកស្រាដែលបរោះមួយទៀតគឺបានស្បៃរបស់មេតបយើងបាត់ទៅហើយយើងបានឃើញអ្នកបំរើម្នាក់នៅពីក្រៅខ្នងរបស់អាសឺយើងអាសឺបាននិយាយជាមួយនឹងអ្នកបំរើមួយនោះមើលទៅកាន់អ្នកបំរើមួយនោះគឺមុខឡើងក្រហមបិទទៅហើយប៉ុន្តែមិនបាច់មើលចំពោះអ្នកក្រៅក្រោយទេបាទមើលនៅខាងក្រៅខ្នងដឹងហើយអាក្អូនសពក្រហមបានមកចាប់បញ្ចុះស្រាអាសឺរបស់យើងពេលនេះអាសឺរបស់យើងក៏បានស្ពឹងផងដែរហើយកាត់មកកន្លែងនេះយើងបានឃើញរ៉ូវលីនធ្វើដំណើរមកដល់ Magic Tower Bohemian បាត់ទៅហើយដែល Magic Tower Bohemian បានកសាងឡើងវិញយ៉ាងលឿនតែម្ដងរ៉ូវលីនបានគិតក្នុងចិត្តថា Magic Tower Bohemian នេះទើបតែព័ត៌មានដែលខ្ញុំបោះលើគឺជាការពិតអ្នកលឺអាវ៉ាន់បានហៅរ៉ូវលីនរបស់យើងហើយនិយាយថាតើហេតុអ្វីបានជាអ្នកធ្វើដំណើរមកពីទីក្រុងវីរៀនតេមកដល់ទីនេះវិញរ៉ូវលីនបានតបថាខ្ញុំបានឮថាមានការបន្ទូនៅអាគារ Magic Bohemian នេះហេតុនេះហើយដែលធ្វើឲ្យខ្ញុំមកកន្លែងនេះយ៉ាងលឿនតែម្ដងរ៉ូវលីនបាននិយាយចង់ងាកឡើងហើយសួរទៅកាន់អ្នកលើកអីវ៉ាន់នោះថាតើខ្ញុំអាចរកឃើញ Warden ដោយរបៀបណាអ្នកលើកអីវ៉ាន់បានតបវិញថា Warden មែនទេបន្ទាប់មកអ្នកលើកអីវ៉ាន់បានឆ្អល់ទៅកន្លែងមួយហើយនិយាយថាវានៅទីនោះនោះគឺជាបញ្ជីដែលបានបាត់ខ្លួនមនុស្សពេលដែលបានឃើញបែបនឹងរ៉ូវលីនរបស់យើងមានការស្លន់ចិត្តជាខ្លាំងហើយនិយាយថាគ្មានផ្លូវនោះទេនេះគឺជាមនុស្សដែលបានជាប់ក្នុងបញ្ជីស្វែងរករ៉ូវលីនបានឈរមើលបញ្ជីរបស់ Warden របស់យើងក្នុងបញ្ជីនោះគឺបាននិយាយថា Warden របស់យើងបានធ្វើការសម្អាតនៅក្នុងបន្ទប់វេទមន្តហើយសន្មតថាបាត់ខ្លួនដោយមិនដឹងមូលហេតុបន្ទាប់មកក៏ចងចាំរបស់រ៉ូវលីននិង Warden ដែលបាននៅជាមួយគ្នាក៏បានផុសឡើងក្នុងខួរក្បាលរបស់រ៉ូវលីនពេលនេះយើងបានឃើញរ៉ូវលីនយំផងនិងខឹងផងដូចជាមនុស្សឈួតអញ្ចឹងហើយនាងបាននិយាយថាខ្ញុំមិនចង់ចែកផ្លូវជាមួយនឹង Warden ដូចនេះនោះទេខ្ញុំចាប់ទុក Warden ដូចជាគ្រួសាររបស់ខ្ញុំអញ្ចឹងយើងបានឃើញនរណាម្នាក់ដាក់ដៃលើក្បាលរ៉ូវលីនរបស់យើងហើយនិយាយថាវាគ្រប់គ្រាន់ហើយអ្នកយំគ្មានបានអ្វីមកវិញនោះទេយើងក៏បានដឹងផងដែរថាម្នាក់នោះគឺជា Tower Master បន្ទាប់មករ៉ូវលីនសួរថាតើមានអ្វីកើតឡើងនៅទីនេះហើយ Tower Master បានរៀបរាប់ប្រាប់ទៅកាន់រ៉ូវលីនរបស់យើងថាដំបងមានការបន្ទូនៅ Magic Bohemian និងដំបងដែលមានឈ្មោះថា Second Circle ក៏ត្រូវបានខ្ទេចផងដែរហើយ Tower Master បានគិតក្នុងចិត្តថាបរមអ្នកនោះដែលធ្វើឲ្យខ្ញុំបាត់បង់ទីសកលសម្រាប់ពិសោធន៍ហើយ Tower Master បាននិយាយទៅកាន់រ៉ូវលីនរបស់យើងថាមានវិធីមួយដើម្បីស្វែងរកអ្នកដែលបង្កហេតុនោះបាទរ៉ូវលីនបានថបថាគឺជាវិធីអ្វីទៅ Tower Master បានដកយកអ្វីមួយចេញមកហើយនិយាយថានេះគឺជាវិធីនេះរ៉ូវលីនក៏បានដឹងថាវាគឺជា Black House ផងដែរដែល Black House មនុស្សមានរឿងជាច្រើននៅពីក្រៅខ្នងរបស់បន្ទាប់មក Tower Master បាននិយាយបញ្ចុះបញ្ចូលរ៉ូវលីនរបស់យើងឲ្យប្រើវត្ថុមួយនោះរ៉ូវលីនបានចេញបោក Tower Master ហើយក៏បានប្រើវត្ថុមួយនោះតាម Tower Master បញ្ចុះបញ្ចូលទៅសាច់រឿងបានក៏មកដល់ចលនាធម៌របស់ Baron TC វិញយើងបានឃើញអាសឺកំពុងតែអង្គុយផឹកតាយើងក៏បានឃើញបរិមម្នាក់កំពុងតែអង្គុយសុំទោសទៅកាន់អាសឺរបស់យើងបន្ទាប់មកបរិមម្នាក់នឹងបានហុចក្រដាសទៅកាន់អាសឺរបស់យើងហើយនិយាយថានេះគឺជាការសុំទោសខ្ញុំចង់បញ្ចូលអ្នកឲ្យក្លាយជាអ្នកសងព្រេងមួយរូបដែរអាសឺបានអង្គុយមើលក្រដាសនោះប៉ែនោះបាននិយាយបញ្ចុះបញ្ចូលជាច្រើនទៅកាន់អាសឺរបស់យើងដើម្បីឲ្យយល់ព្រមនឹង កិច្ចកុងត្រាមួយនោះខ្លាចជាអ្នកសងព្រេងដែលមានចំណាត់ថ្នាក់ Silver បន្ទាប់មកអាសឺរបស់យើងបាននិយាយថាខ្ញុំយល់ព្រម អាសឺបានយកសាកសពអកមកពិសោធន៍បន្ទាប់ពីនេះយើងបានឃើញថាអាសឺបានទៅស៊ើបអង្កេតនៅកន្លែងមួយ បន្ទាប់ពីនេះយើងបានឃើញមនុស្សមួយក្រុមមានចំនួន4នាក់។